អនចិត្តរឿងអ្វីសុកសុកតារារ៉េបជីវិតនិយាយថារឿងហើយនៅក្នុងការថត MV ចាយលុយច្រើនក្នុងនាមជាតារាឯករាជ្យប្តីប្រពន្ធតារារ៉េបជីវិតនិងអ្នកនាងទេពបុព្រឹកតែងតែចំណាយប្រាក់ផ្ទាល់ខ្លួនជាច្រើនដើម្បីថត MV ដែលការថតបទចម្រៀងនីមួយៗគឺសុទ្ធតែលើកដំកើងនិងបង្ហាញពីវប្បធម៌ខ្មែរថែមទៀតផងតួយ៉ាងកាលពីពេលកន្លងទៅប្តីប្រពន្ធមួយគូនេះបានជះប្រាក់ជិត $200,000សហរដ្ឋអាមេរិកដើម្បីដាក់សម្ពោធបទចម្រៀងរបស់អ្នកនាងទេពបុព្រឹកក៏ប៉ុន្តែថ្មីៗនេះតារារ៉េបជីដេវីតបែរជាពោលថារឿងហើយនៅក្នុងការចាយប្រាក់សម្រាប់ថត MV ថ្លៃថ្លៃបែបនេះមិនដឹងថាមានរឿងអ្វីខកចិត្តនោះទេថ្មីៗនេះតារារ៉េបខ្ពស់ស្លាស់លោកជីដេវីតបាននិយាយដោយមិនលាក់លៀមនៅក្នុងការ live video មួយនៅក្នុង IG ជាមួយនឹងអ្នកគាំទ្ររបស់លោកដែលលោកបានលើកឡើងថារឿងហើយសម្រាប់ការថត MV ថ្លៃថ្លៃមិនបានប្រយោជន៍អីទេជាមួយសម្ដីរបស់លោកជីដេវីតបានធ្វើឲ្យ fan fan របស់លោកជាច្រើនមានការសោកស្ដាយហើយនៅក្នុងនោះក៏មានការលើកទឹកចិត្តចំពោះលោកផងដែរក៏ប៉ុន្តែយ៉ាងណាលោកជីដេវីតមិនបានបញ្ជាក់ប្រាប់ពីមូលហេតុច្បាស់លាស់ដែលធ្វើឲ្យលោករៀងចាល់នៅក្នុងការចំណាយប្រាក់ច្រើនសម្រាប់ថត MV ដូចមុននោះឡើយជឿជាក់ថាអ្នកលេងបណ្ដាញសង្គមជាច្រើនសុទ្ធតែបានជ្រាបហើយថាតារាចម្រៀងជីដេវីតនឹងទេពប្រឹកគឺត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលមានជីវភាពហៃសូទាំងការប្រើប្រាស់រថយន្តនិងគ្រឿងអលង្ការថ្លៃថ្លៃបន្ថែមពីនេះប្តីប្រពន្ធមួយគូនេះក៏មិនខ្លាចនៅក្នុងការចំណាយប្រាក់ច្រើនដើម្បីថត MV ផ្លែកផ្លែករបស់ខ្លួននោះដែរតួយ៉ាងកន្លងមកគ្រាន់តែសម្ពោធបទចម្រៀងទេវរាជរបស់អ្នកនាងទេពប្រឹកគឺក៏ក្រើកពេញពិភពសិល្បៈដោយមានការចូលរួមពីសំណាក់អ្នកសិល្បៈថ្មីចាស់ជាច្រើនអ្នកដែលតាមការបង្ហើបរបស់អ្នកនាងទេពប្រឹកការផលិត MV នេះគឺពួកគេចាយប្រាក់រហូតដល់$180,000ឯណោះដែលជាចំនួនមួយយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ប៉ុន្តែយ៉ាងណាសុកសុកលោកជីដេវីតបែរជាប្រកាសថាអត់ប្រយោជន៍នៅក្នុងការថត MV ចាយទុនច្រើនបែបនេះចាពុកម៉ែបងប្អូនទាំងអស់គ្នាចាមិនដឹងជាមានរឿងអ្វីនោះទេលោកជីដេវីតបែរជាលើកឡើងថាលោករៀងចាល់នៅក្នុងការថត MV ថ្លៃថ្លៃទៀតហើយក៏ប៉ុន្តែលោកមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់នោះទេចាដូច្នេះគឺមានតែរងចាំតាមដានជាបន្តទៀតចាហើយសម្រាប់ព័ត៌មានមួយនេះដែរនឹងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសិនសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានសម្រាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយបើសិនមកមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា